ជាមាត់គេនិយាយគេសុំចែកគេយកទៅទុកយកស្ពាមគេឲ្យយើង20លានជាងអឺខ្ញុំវណ្ណៈកោបាហើយទីតាំងរបស់ខ្ញុំនេះនៅភូមិវិទ្យាទាលចុងខាងជើងហើយកោបានេះសត្វថាយើងប្រកាត់តែវាជាប់ពូជមកពីគេអានេះបើយើងគិតថាខ្ញុំកាន់កោបានេះខ្ញុំកាន់វាយូរប៉ុន្តែខ្ញុំពិឈប់មួយរយៈតែខ្ញុំជឹមចាប់ដើមកាន់វិញចូល3ឆ្នាំជាងហើយចូល3ឆ្នាំជាងហើយខ្ញុំនឹកឃើញថាពូជគោប្រកាត់គោឥឡូវវាយើងឃើញគោល្អល្អវាប្រកាត់ពូជអាយើងខ្មែរវាជាប់ពូជមកគេប្រកាត់ទៅវាបានធំធំហើយដល់ពេលអញ្ចឹងយើងមានចិត្តមួយច្រឡាញ់យើងចិត្តដាក់ទៀតដល់ពេលយើងដាក់ទៀតវាឲ្យផលយើងវាបានគ្រាន់បើដែរបើសម្រាប់អានេះអាធំខ្ញុំនេះមួយខ្ញុំកាន់វា3ឆ្នាំជាងហើយកាន់3ឆ្នាំជាងព្រោះខ្ញុំទិញតាំងពីគុនកោទៅមានហក់ហើយវាឲ្យកូនល្អល្អហើយដល់ពេលយើងកាន់បានរៀងជោគជ័យទៀតបើយើងកាន់បន្តទៀតហើយអានេះខ្ញុំយកមកពីខាងស្អាងបាទយកខាងស្អាងនេះកូនរបស់អាប៊ូខាវកូនរបស់ប៊ូខាវយកមកកាលដែលខ្ញុំទិញមកហ្នឹងយើងសុំចែកគេវាថ្លៃច្រើនពាន់ដែរហើយវាច្រើនពាន់ដែរប៉ុន្តែគោវាថោកគោតម្លៃកើនវាគោវាធ្លាក់បាទខ្ញុំទិញហើយដល់ពេលឥឡូវក៏វាតម្លៃខ្លួនគេឲ្យច្រើនខ្ញុំកាលយកមកអាហ្នឹងវាធូរថ្លៃគោចូល2000ជាងប៉ុន្តែគោតូចហើយគោកាលហ្នឹងយក2000ជាងយកមកយើងប្រាប់គេថាតម្លៃ1000ជាងគេអត់ជឿទេគេយើងហ៊ានទិញមែនប៉ុន្តែដល់ពេលហើយគេល្អអញ្ចឹងយើងទិញខ្ញុំយកមកស្ទាវបងយកមកអត់តាន់កាញ់មិញយកមកគោទំបានមកខូ7ខែបានអស់ហើយអញ្ចឹងគោនឹងយើងយកមកបើយកមកដល់ខ្ញុំរៀនហក់មេបានចិត្ត1ឆ្នាំបានវាកាច់ថ្មិញហក់បានជា7ខែ8ខែវាកាច់ថ្មិញតែឥឡូវនេះវានេះវាកាច់6ហើយវាចូល4ខូនិយាយរួមខ្ញុំកាន់មកពីចាប់ដើមកាន់អវៈហ្នឹងមក3ឆ្នាំកន្លះបើគិតមកដល់ឥឡូវ3ឆ្នាំកន្លះហើយនិយាយរួមបើពីការអាហ្នឹងវាចិត្តយើងច្រឡាញ់ហើយប៉ុន្តែមិនថាគោបាមិនថាគោអញ្ចឹងខ្ញុំច្រឡាញ់តែគោល្អល្អហើយដល់ពេលហើយអញ្ចឹងទៅដើរទិញវាហ្នឹងមិនកម្រងអត់ទិញគោបាទេខ្ញុំទិញគោចិញ្ចឹមគោសាច់យើងយកមកលក់ដូរអំបិលហើយប៉ុន្តែដល់ពេលឃើញខ្ញុំដើរទៅឃើញវាស្រឡាញ់ពេកឃើញស្អាតពេកអញ្ចឹងទិញគោវាធ្លាក់ថោកអស់សម្រាប់អញ្ចឹងខ្ញុំទិញគោបាហ្នឹងនឹកឃើញថាខ្ញុំពាក់អស់ចិត្តហើយដល់យើងចិញ្ចឹមពាក់អស់ចិត្តហើយយើងលក់គីឡូក៏វាអត់ខាតអញ្ចឹងខ្ញុំកាន់ដល់ពេលខ្ញុំកាន់ទៅគោវាចាប់ដើមឡើងរើអញ្ចឹងហើយដល់ពេលហើយវារយចំណូលឲ្យយើងបានចិត្តមួយច្រឡាញ់ហ្នឹងចិត្តពីរវាឲ្យចំណូលយើងច្រើនបើពីបច្ចុប្បន្នសេដ្ឋកិច្ចឥឡូវវាបាក់រស់ដែរហ្នឹងលុយបានគេថាដល់ពេលយើងមកកាន់នេះវាមានចំណូលចូលត្រែករាល់ថ្ងៃនិយាយរួមខ្ញុំចាប់ដើមកាន់ដំបូងរយៈពេល3ខែដំបូងហ្មង2ថ្ងៃមួយថ្ងៃមានអាមេគេយកមកឲ្យយើងពាក់មួយមួយដល់បានប្រហែលជា2 3ខែនឹងឡើងទៅយើងបានរាល់ថ្ងៃបងបានព្រឹកងាកប៉ុន្តែគាត់ថាខ្ញុំកាលពួកអស់នេះនោះខ្ចីខ្ញុំឲ្យលោតតាក្នុងមួយថ្ងៃខ្ញុំឲ្យតាលោតមេមួយដល់បានលោតបានជិត1ឆ្នាំបានខ្ញុំឲ្យហ៊ានឲ្យលោតព្រឹកមួយងាកមួយគោបាមួយហ្នឹងខ្ញុំនឹកឃើញថាកាលណាដែលខ្ញុំយើងឲ្យជន់មេច្រើនទី1មេជីវិតរបស់បាក៏វាអត់ខ្លាំងក៏ខ្សោយហើយទី2បើគោបាបើយើងឲ្យពាក់ខ្លាំងជាមេជីវិតវាខ្សោយហើយវារវិញយើងដាក់ឲ្យគេវិញទៀតហើយអញ្ចឹងគោយើងក៏អស់យើងក៏ខាតតែអញ្ចឹងខ្ញុំតាំងគេថាយើងសំខាន់យើងឲ្យមួយប៉ុន្តែវាអត់ងាយរវិញបើមិនជារវិញក៏យើងអស់ចិត្តដែរហ្នឹងហើយវាខាតយើងនិយាយរួមគ្នានោះក៏ខាតយើងនឹងក៏ខាតគ្នានោះក៏ខាតពេលវេលាចាប់ដើមដំបូងខ្ញុំដាក់2ខ្ញុំដាក់2ខ្ញុំទិញអាក្រហមមួយទៀតអាក្រហមក៏7មួយដល់ពេលហើយនឹកឃើញថាបើយើងកាន់មួយទៅក៏វាមិនកើតដែរវាខ្លាចតែមកមួយអញ្ចឹងវាអត់ហក់អញ្ចឹងខ្ញុំទិញមួយទៀតខ្ញុំកាន់2បន្តរហូតដល់ជិត1ឆ្នាំបានខ្ញុំទិញអានោះមកមួយទៀតអាអុចហ្នឹងយើងយកមកបដែតទុកឆ្នងគេណាដល់ពេលអញ្ចឹងយើងចេះតែដល់លក់ដោះដូរធ្នោបើធ្នោអានោះខ្ញុំវាធ្នោឡើង3ហើយ4ហើយលក់អាក្រហមហើយបានធ្នោមកដល់ហ្នឹងអានិយាយរួមខ្ញុំចាប់ផ្ដើមកាន់មួយវគ្គនេះវាគោបាពីមុនមកដល់ឥឡូវហ្នឹងគោបាទឹមបានបើ10ដល់ហ្នឹងឯង ដកតែអាហ្នឹងឯងប៉ុន្តែពីមុនមកទៀតអាហ្នឹងយើងផ្អាកហើយមួយរយៈហើយប៉ុន្តែខ្ញុំធ្លាប់កាន់មកពីយូរមកបានគេថាខ្ញុំវាផ្អាកមួយរយៈនិយាយរួម3ហ្នឹងឥឡូវហ្នឹងថ្លៃជាងគេអានេះអាធំបើសិនជាយើងពាក់អស់ចិត្តវាលេងហក់អាហ្នឹងគេទិញយើងគេគិតគីឡូឯងប៉ុន្តែពេលយើងទិញមកពេញប្រើចេះអត់គិតគីឡូឯងគេគិតតាមរូបរាងគោតាមខ្សែចន្លោះគោតាមពូជម្បោរបស់វាបងបាទអានេះវាពេញហើយអានេះវាឥឡូវហ្នឹងវានឹងកាច់6វាពេញហើយប៉ុន្តែវានៅតែលោតអញ្ចឹងបងនៅលោតបានណាបើថាអានោះវាសិតសាវហើយបាទអានេះកាច់6ហើយអានេះកាច់2នេះអាទៅយកមកនេះកាច់2ឯងអានេះកាច់4អានេះចាស់ជាងគេអានេះកាច់6ហើយនិយាយរួមទៅបើយើងថាលក់យើងអត់ដែលថាលក់អញ្ចឹងយើងអត់ដឹងទេប៉ុន្តែអានេះកាលណាជាមាត់គេនិយាយគេសុំចែកគេយកទៅទុកយកស្ពាមគេឲ្យយើង20លានជាងបាទគេឲ្យយើង20លានជាងហើយយើងណាខ្ញុំថាខ្ញុំអត់លក់ទេព្រោះអានេះបើយើងគិតអានេះវាដើមក្រោលមេក្រោលគេបាទព្រោះវាខ្ញុំចាំពួកអនេះនិយាយរួមបើអានេះហ្មងអត់ដែរឈឺទេខ្ញុំកាន់3ឆ្នាំជាងមកយកវាមកអត់ដែរឈឺទេអត់ដែរឈឺសោះអញ្ចឹងដល់តែអញ្ចឹងបោះវាសុកបាយមួយយើងឲ្យកូនវាឲ្យល្អកូនឲ្យល្អក្រាស់បាទហ្នឹងវាដោយមេដែរនេះឲ្យល្អវាមិនបើមេអន់ពេកក៏វាតោងមករួចដែរប៉ុន្តែបើមេគេល្អឲ្យមកល្អបាទអាហ្នឹងឲ្យកូនល្អកូនវាក្រាស់ឲ្យវែងហើយជើងដៃបើវាកូននេះបើអ្នកនេះជើងក្រោមកើតមកខ្លួនល្អប៉ុន្តែស្ទើរជើងប៉ុន្តែពីអាយុកូននឹងកើតបានអាយុ3ខែឡើងចាប់ដើមអាជង្គង់ហ្នឹងឡើងធំបើអាអុចនោះវាឲ្យកូនមកល្អក្រាស់មកចប់ជើងដៃក្រាស់មកចប់ហើយបើអានោះវាអត់តាន់ឲ្យកូនទេព្រោះយើងទៅទិញមកអាហ្នឹងបើបច្ចុប្បន្នហ្នឹងឥឡូវខ្ញុំដើរទិញបើខ្ញុំព្រោះខ្ញុំយកអានោះមកវាឡើងច្រើនហើយវាឡើងយកមក6 10លានហើយ6 10លានបាទនៅយើងជាហ៊ុយដើរទៀតហ៎បងហើយអញ្ចឹងអានេះវាតម្លៃហ្នឹងវាមិនក្រោមហ្នឹងទេប៉ុន្តែវារួមមិនងាយជួបសំខាន់តែល្អតែហក់ស្រួលគេមិនលក់អានេះនិយាយអានេះវាពីរឈាមហើយវាបាទវានៅចុះ50 50ឯងនិយាយរួមអានេះវាខ្មែរកាត់គោតលេយើងកាត់មួយឥណ្ឌូបាទអាអុចហ្នឹងវាកូនអាថ្មកែវទេអាថ្មកែវនិយាយរួមខ្ញុំអត់ដែលបានទៅដល់ផ្ទះបងគាត់ថាយើងទៅទិញដល់កន្លែងមេហ្នឹងគេយកទៅដាក់នេះហ្នឹងដាក់ថ្មកែវអាហ្នឹងបើនិយាយរួមថាយើងអត់ទៅដល់កន្លែងបាទេប៉ុន្តែមេគេយកទៅដាក់ស្ពាមរបស់វាហើយអានោះក៏កូនអាថ្មកែវដែរអានោះយកពីធនយើងនៅខាងបងសាតានីអាម្ចាស់កងោកបោពីមុនប្រភពគោល្អជាងគេនៅមានតែតានីគោធនហ្នឹងខ្លាំងខ្លាំងឲ្យឲ្យកូនគោគេមិនធនគោបាននៅខាងបងតានីខ្ញុំដើរមើលកូនរបស់គាត់កូនគោរបស់គាត់ល្អយើងទទួលស្គាល់ថាកូនគោគាត់ឲ្យកូនល្អអញ្ចឹងតែមេក្រោលមួយហ្នឹងបងយើងទុកកាន់ថាប្រចាំក្រោលអាបើអាអុចហ្នឹងហើយអាខាងនោះអាវែងនោះអាហ្នឹងបានអូតែមួយបាទបងប្អូនហើយបើអានេះអត់ទេអានេះផ្សេងអានេះកូនអាប៊ូខាវបានមកដល់ខ្ញុំលេងនេះហើយអានេះថាមានឈ្មោះរបស់វាអានេះឈ្មោះរបស់វាអាឆាយាប៉ុន្តែពេលដល់មកខ្ញុំនេះវាខ្ញុំជិលលហាងយើងហៅឈ្មោះជិលមកគេថានេះប្រៃលើអ្នកខ្លះយើងនិយាយទៅគេសាកយើងគេហ្នឹងដែលគោណាមានឈ្មោះឯងប៉ុន្តែបើគោគេពូជតាមទៅគេថាមានឈ្មោះរបស់គេហើយដល់អានោះអាភ្នំខៀវរបស់គេមកតែមកដល់ខ្ញុំបាត់ឈ្មោះហើយយើងនិយាយរួមតាមដីយើងមកស្រុកខ្ញុំនេះវាអាហ្នឹងនិយាយរួមអាហ្នឹងគោម្ចាស់កូនក្រោលគេអត់មានឈ្មោះមកតម្លៃដូចគ្នាទាំងអស់បងបាទមេមួយបើ100000យើងដឹកដាក់ដល់ផ្ទះគេ100000ហើយបើយ៉ាងឆ្ងាយហ្នឹង120,000អញ្ចឹងហើយបើយើងពាក់ក្នុងភូមិចេះបានតែ80000ទេតម្លៃដូចគ្នាគេចង់បានណាបានដែរមួយទៅបងព្រោះយើងតាចិត្តនេះតែចិត្តផ្ទះអញ្ចឹងហើយយើងអត់សូវមានមេកោបានបើថាចេញក្រៅភូមិច្រើនតាមលេខទូរស័ព្ទរបស់ខ្ញុំវណ្ណៈកូបា0លេខរបស់ខ្ញុំ097 86 90 726។